jump sap គ្រប់ហើយវៀតណាមក៏មានមនុស្សស្លាប់ដោយសារតៃជុះ no រុផងដែរសវាកម្មប្រិមត្តវិលមកកាន់នេតិព័រមៀនជាតិនិងអន្តរជាតិថ្មីថ្មីពី channel youtube ក៏ដូចជា facebook page admin standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ admin standard នោះសូមកុំភ្លេចចុច like ជឿឬក៏ subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័រមៀនថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដាញ់ សាកសពមនុស្ស២នាក់ក្នុងចំណោម3នាក់ត្រូវបានរកឃើញនៅខេត្តបាងីអងភៀកកដាលនៃប្រទេសវៀតណាមក្រោយត្រូវបាន ஹோ នំមទៅដោយទឹកជំនន់ដែលបង្កឡើងដោយព្យុះទីហ្វុងដែលមានឈ្មោះថាណូរុគណៈកម្មាធិការជាតិសម្រាប់បង្ការការបង្ការនិងគ្រប់គ្រងគ្រោះមហន្តរាយធម្មជាតិបាននិយាយថាបរិស័ទដែលមានឈ្មោះថាអិនខូយៀងអវ៉ាន់ហឿង អាយុ55ឆ្នាំជាអ្នកស្រុកបាទងីលុចត្រូវបានហោគួយដាច់ទឹកចំនួននៅក្នុងឃុំងីខុងណាមកាលពីយុបថ្ងៃពុទ្ធហើយស�ាក់សពរបស់គាត់ត្រូវបានរកឃើញកាលពីប្រឹកថ្ងៃប្រហ័សចំណាយនៅឃុំងួយឆុងនៃស្រុកឋានជឿងស�ាក់សពដើមមានឈ្មោះថាហ៊ូហួងអាយុ38ឆ្នាំ ត្រូវបានទឹកហោទៅបាត់នៅពេលចុះនេសាទនៅម៉ោងប្រហែល3ទៀបភ្លឺថ្ងៃប្រហោះហើយក្រោយមកសាកសពរបស់គាត់ត្រូវបានរកឃើញនៅបាពេលថ្ងៃត្រង់រហូតមកដល់ពេលនេះក្រុមអ្នកជួយសង្គ្រោះនៅតាមព្យាយាមស្វែងរកបរិភោគម្នាក់ទៀតដែលមានឈ្មោះថាប៊ូអាយវ៉េងធានអាយុបា58ឆ្នាំដែលបានបាត់ខ្លួន គណៈពេលដែលគាត់កំពុងតែនៅលើទូកនេសាទក្នុងវាលស្រែដែលលិចទឹកក្នុងក្រុងណាមដានទន្ទឹមនឹងនោះផងដែរយ៉ាងហោចណាស់មនុស្ស62នាក់បានរងរបួសនៅក្នុងខេត្តបាខ្វាងត្រីងខេត្តបាថូធៀនហ៊ឿងនិងខេត្តខ្វាងណាមហើយដើម160ខ្នងត្រូវបានបំផ្លាញចោលទាំងស្រុងនិងជាង3300ខ្នងរងការខូចខាតយ៉ាងដំណំ កណាប់ទះជាង7300ខ្នងនៅខេត្តនិងឿងអៀងកំពុងជន់លិចណឡាវស្របពេលជាមួយគ្នានោះផងដែរដំណាំប្រមាណ5300ហិកតានិងវិរីវកម្មបាននវិរីវប្បកម្ម3000ហិកតាក៏ត្រូវបានខូចខាតផងដែរកណដាំឈើចំនួន5300ដាំបានបាក់រលំគោក្របីនិងបកសបាក់សាញ់រាប់ពាន់ក្បាលត្រូវបានសម្លាប់ដូចគ្នា ក្នុងគ្រោះទឹកចំនួននេះហើយកំណាត់ផ្លូវជាច្រើនកំពុងជន់លិចគូបញ្ជាជួនផងបានថាភិជុះនៅរុបានបោកបក់ក្នុងទីក្រុងដាណាងនិងខេត្តខ្វាងណាមជាមួយនឹងលបឿនខ្ចល់អតិបរមា133គីឡូម៉ែត្រក្នុងមួយម៉ោងហើយធ្វើឲ្យយើងខ្លាចទៅជាភិជុះដ៏មានអតិពុលបំផុតមួយដែលបានបោកការវិប្រហាប្រទេសវៀតណាមក្នុងរយៈពេល2ទស្សវត្សចុងក្រោយមកនេះ ញ៉ាំបងប្អូនទាំងអស់គ្នាបាទវៀតណាមគឺខ្លាំងមែនតើបាទលិចលិចដល់ហើយបាទកណ្ដាលទីក្រុងតែម្ដងគឺទឹកត្រាំកណាប្រិមတ်ណាបាទអញ្ចឹងគឺអាហានិភ័យប្រជុំនៅក្នុងការបានបងជីវិតណាស់ណាប្រិមတ်បាទប្រជុំណាស់អញ្ចឹងបងប្អូនទាំងអស់គ្នាតកតងបានទៅនឹងអាចថបបរមៀនប្រិមတ်ចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលើកលួទៅខុសដើមប្រការណាមួយនោះ ក៏សំខាន់តៃអភិទុចាចង់ក្រោយអេដមីនស្តង់ដាសូមជម្រាបលា